ជម្រាប សួរ ពុក ម៉ែ បង ប្អូន ជា ទី គោរព ទាំង អស់ គ្នា បាទ ថ្ងៃ នេះ ខ្ញុំ មាន អសត បុរាណ មួយ ប្រភេទ ទៀត ហើយ ដែល អាច យក មក ព្យាបាល ជំងឺ ឡើង ជាតិ អាស៊ីត បាទ ឬ មួយ ក៏ ឡើង ជាតិ ស្ករ បាទ នៅ ក្នុង សរសៃ ឈាម បាទ តាក់ទង ទៅ នឹង ឡើង ជាតិ ស្ករ នៅ ក្នុង សរសៃ ឈាម ក្តី ឬ មួយ ក៏ ឡើង ជាតិ អាស៊ីត ក្តី បាទ ភាគ ច្រើន តែង តែ កើត ឡើង ចំពោះ ពុក ម៉ែ បង ប្អូន ដែល មាន អាយុ ចាប់ ពី 50 ឆ្នាំ ឡើង ទៅ នឹង បាទ គាត់ មាន អាការៈ បែប នេះ បាទ ហើយ ដើម ថ្នាំ ប្រភេទ នេះ ដែរ វា មាន អត្ថ ប្រយោជន៍ បាទ អាច ព្យាបាល នឹង ជំងឺ ផ្សេង ផ្សេង ជា ច្រើន មុខ ទៀត បាទ ប៉ុន្តែ ខ្ញុំ មិន អាច រៀប រាប់ ឲ្យ អស់ តែ មួយ ដង នោះ បាន ទេ បាទ អញ្ចឹង ថ្ងៃ នេះ ខ្ញុំ យក តែ អត្ថ ប្រយោជន៍ ដែល អាច ព្យាបាល ឲ្យ ជា សះស្បើយ បាន ចំពោះ ពុក ម៉ែ បង ប្អូន ដែល កំពុង មាន បញ្ហា ឡើង ជាតិ ស្ករ នៅ ក្នុង សរសៃ ឈាម ហើយ នឹង ជំងឺ ឡើង ជាតិ អាស៊ីត បាទ ជំងឺ ឡើង ជាតិ អាស៊ីត នេះ ផង ដែរ ពេល ដែល ពុក ម៉ែ បង ប្អូន បាទ មាន វ័យ ចំណាស់ ទៅ ជាតិ អាស៊ីត វា នឹង ធ្វើ ទុក បាទ តាម សន្លាក់ ដៃ សន្លាក់ ជើង ហើយ នឹង ជា ពិសេស តាម ឆ្អឹង ម្រាម ដៃ ម្រាម ជើង តែ ម្ដង បាទ កលាក់ ដៃ កលាក់ ជើង តាម ភ្នែក គោ អី ហ្នឹង បាទ ធ្វើ ឲ្យ ឈឺ ចុក ចាប់ ពើត ពើត បាទ ដេក ក៏ ពុំ លក់ ណា បាទ ពេល ដែល ដេក ម្ដង ម្ដង ហ្នឹង ពុក ម៉ែ មាន អារម្មណ៍ ថា ដូច មាន អ្វី មក ដុត រោល ធ្វើ ឲ្យ យើង ហ្នឹង មាន អារម្មណ៍ ថា ឈឺ ជឺត ជឺត តែ ម្ដង ណា បាទ អញ្ចឹង សង្ងំ ដេក យ៉ាង ម៉េច ក៏ ដេក ក៏ ពុំ លក់ ដែរ បាទ បាទ អញ្ចឹង អត្ថ ប្រយោជន៍ របស់ ដើម ប្រម៉ាត់ ខ្លា ឃ្មុំ នេះ បាទ អាច ជួយ ឲ្យ ពុក ម៉ែ បង ប្អូន ជា សះស្បើយ បាន ត្រឹម តែ រយៈ ពេល 1 ខែ តែ ប៉ុណ្ណោះ បើ សិន ជា ពុក ម៉ែ បង ប្អូន យក ទៅ អនុវត្ត ឲ្យ បាន ត្រឹម ត្រូវ តាម ក្បួន តម្រា បាទ អញ្ចឹង កុំ ឲ្យ ខាត ពេល វេលា យូរ សូម អញ្ជើញ ពុក ម៉ែ បង ប្អូន ទាំង អស់ គ្នា ទៅ ទស្សនា វិធី ធ្វើ ហើយ នឹង វិធី ប្រើ ជាមួយ នឹង ខ្ញុំ ដូច តទៅ បាទ បាទ ពុក ម៉ែ បង ប្អូន ទាំង អស់ គ្នា ដំបូង ពុក ម៉ែ បង ប្អូន យក ស្លឹក ប្រម៉ាត់ ខ្លា ឃ្មុំ នេះ ចំនួន 3 ស្លឹក មក បាទ ហើយ ដាំ ជាមួយ នឹង ទឹក ចំនួន 1 លីត្រ បាទ អញ្ចឹង ពុក ម៉ែ បង ប្អូន ដាំ វា ឲ្យ ពុះ បាទ រយៈ ពេល 10 នាទី ទៅ 15 នាទី បាទ បន្ទាប់ មក ពុក ម៉ែ បង ប្អូន យក មក ទុក ទៅ ឲ្យ ត្រជាក់ ទៅ ហើយ យក មក ទទួល ទាន មួយ ថ្ងៃ 3 ដង ណា បាទ ព្រឹក 1 ដង ថ្ងៃ ហើយ នឹង ល្ងាច អញ្ចឹង 1 ដង ហើយ យើង ហូប តែ 1 កែវ បាន ហើយ បាទ កុំ ឲ្យ លើស ពី 1 កែវ វា ធ្វើ ឲ្យ មាន បញ្ហា ដល់ សុខភាព យើង វិញ ទេ បាទ បាទ អញ្ចឹង ពុក ម៉ែ បង ប្អូន ដែល មាន បញ្ហា ឡើង ជាតិ អាស៊ីត បាទ ក្នុង ខ្លួន នឹង តាម តែង តែ ឈឺ តាម សាច់ ដុំ ក្តី កលាក់ ដៃ កលាក់ ជើង ម្រាម ដៃ ម្រាម ជើង ក្តី នឹង បាទ ពិសា ត្រឹម តែ រយៈ ពេល 15 ថ្ងៃ ទៅ 1 ខែ នឹង នឹង បាន ជា សះស្បើយ ហើយ រី ឯ ពុក ម៉ែ ដែល មាន បញ្ហា ឡើង ជាតិ ស្ករ នៅ ក្នុង សរសៃ ឈាម នឹង ក៏ ដូច គ្នា ដែរ ត្រឹម តែ រយៈ ពេល 15 ថ្ងៃ ទៅ 1 ខែ ប៉ុណ្ណោះ ពុក ម៉ែ បង ប្អូន នឹង បាន ជា សះស្បើយ ជា ពុំ ខាន បាទ រី ឯ ថ្នាំ នេះ ផង ដែរ យើង អាច ហូប ដោយ មិន បាច់ ដាំ ជា ទឹក ក៏ បាន ដែរ អញ្ចឹង គ្រាន់ តែ ពុក ម៉ែ បង ប្អូន បេះ មួយ សន្លឹក មក ហូប ពេល ព្រឹក ព្រលឹម ឡើង ដែល យើង មិន ទាន់ ហូប អី ហ្នឹង បាទ យើង ហូប មួយ សន្លឹក ទៅ បាទ សូម បញ្ជាក់ ផង ដែរ មួយ ថ្ងៃ បាន តែ មួយ សន្លឹក ទេ បាទ កុំ ឲ្យ លើស ពី មួយ សន្លឹក ណា បាទ យើង ញ៉ាំ សន្លឹក រៀង ធំ តិច ទៅ បាទ បាទ អញ្ចឹង ខ្ញុំ គ្រាន់ តែ បង្ហើប បន្តិច ចុះ ប្រម៉ាត់ ខ្លា ឃ្មុំ នេះ ក៏ អាច ព្យាបាល ជំងឺ រឹស ដូង បាទ ណា ជំងឺ រឹស ដូង បាទ នេះ អាច ជា 100% ណា គ្រាន់ តែ ពុក ម៉ែ បង ប្អូន ព្យាយាម ហូប 1 ថ្ងៃ 2 សន្លឹក តែ ប៉ុណ្ណោះ បាទ ព្រឹក ល្ងាច ព្រឹក ល្ងាច បាទ យើង ហូប បាន 5 ថ្ងៃ យើង ឈប់ 2 ថ្ងៃ យើង ហូប បាន 5 ថ្ងៃ យើង ឈប់ 2 ថ្ងៃ ប្រម៉ាត់ ខ្លា ឃ្មុំ នេះ បើ សិន ជា បង ប្អូន ហូប បាទ ជាប់ ជា រៀង រាល់ ថ្ងៃ វា ធ្វើ ឲ្យ ជាតិ ស្ករ នៅ ក្នុង ខ្លួន ពុក ម៉ែ បង ប្អូន នឹង អស់ បាទ មិន អស់ រលីង ទេ តែ កាលណា ជាតិ ស្ករ ក្នុង ខ្លួន របស់ យើង ក្នុង សរសៃ ឈាម របស់ យើង ស្រក ខ្លាំង វា នឹង ធ្វើ ឲ្យ អន្តរាយ
បាទគ្រោះថ្នាក់ដល់អាយុជីវិតបានហើយប្រមាថស្លឹកប្រមាថខ្លាឃ្មុំនេះផងដែរក៏អាចព្យាបាលជំងឺទឹកនោមផ្អែមឲ្យបានជាសះស្បើយផងដែរប៉ុន្តែខ្ញុំនឹងលើកយកនៅវីដេអូថ្ងៃក្រោយទៀតយកមកចែកជូនពុកម៉ែបងប្អូនទស្សនាបាទអញ្ចឹងថ្ងៃនេះខ្ញុំបានប្រាប់ពុកម៉ែបងប្អូនហើយដើម្បីយកមកព្យាបាលជំងឺឡើងជាតិស្ករនៅក្នុងសរសៃឈាមហើយនឹងជំងឺឡើងជាតិអាស៊ីតបាទបាទអញ្ចឹងឃើញថាពុកម៉ែបងប្អូនបាទប្រកាសជាយល់ហើយអំពីការរៀបរាប់របស់ខ្ញុំនេះបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូននៅមានចម្ងល់ឆ្ងល់ត្រង់ចំណុចណាអាច comment មកវីដេអូរបស់ខ្ញុំខ្ញុំបាទនឹងឆ្លើយតបជូនពុកម៉ែបងប្អូនវិញណាបាទបាទអញ្ចឹងដល់ទីបញ្ចប់នេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនយ៉ាងខ្លាំងដែលបានចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាវីដេអូរបស់ខ្ញុំតាក់ទងនឹងថ្នាំឱសថបុរាណនេះបាទសង្ឃឹមថាពុកម៉ែបងប្អូននៅតែគាំទ្រវីដេអូរបស់ខ្ញុំជានិច្ចបាទសូមកុំបោះបង់គ្នាចោលអីបាទសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អកុំឲ្យមានជំងឺឈឺស្កាត់ហើយសូមឲ្យរកស៊ីទទួលទានកាន់តែមានបានមានបានបាទអញ្ចឹងខ្ញុំសូមអរគុណបាទជាទីបញ្ចប់នេះផងដែរសូមបងប្អូនពុកម៉ែកុំភ្លេចជួយ like ជួយ share ហើយនិងជួយ subscribe ដល់វីដេអូរបស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូតាក់ទងនឹងថ្នាំឱសថបុរាណចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតបាទសូមអរគុណសូមជម្រាបលា